ទស្សនិកជនជាទីមេត្រីបាននិយាយពីវិស័យភាពយន្តគ្មាននរណាវ៉ាដាច់ក្រុមហ៊ុនហូលីវូដរបស់សហរដ្ឋអាមេរិកនោះឡើយប៉ុន្តែបាននិយាយពីកន្លែងថតភាពយន្តដែលធំជាងគេបំផុតវិញនោះគឺមិនមែនជាស្ទូឌីយោរបស់ក្រុមហ៊ុនអាមេរិកនោះទេតើកន្លែងដែលថតខ្សែភាពយន្តធំជាងគេបំផុតនៅលើពិភពលោកមានឈ្មោះអ្វីនិងស្ថិតនៅក្នុងប្រទេសណាដើម្បីទទួលជ្រាបសូមអរលោកអ្នកនាងតាមដានទស្សនានៅក្នុងសាឡុំអឹតដូចតទៅ ពិភពលោកបច្ចុប្បន្នបាននិយាយអំពីវិស័យភាពយន្តគ្មានអ្នកណាវ៉ាដាច់ក្រុមហ៊ុនហូលីវូដរបស់សហរដ្ឋអាមេរិកនោះឡើយប៉ុន្តែបាននិយាយអំពីកន្លែងថតភាពយន្តដែលធំជាងគេវិញនោះគឺមិនមែនជាស្ទូឌីយោរបស់ក្រុមហ៊ុនអាមេរិកនោះឡើយចុះបើមិនមែននៅសហរដ្ឋអាមេរិកទេតើប្រទេសណាទៅដែលមានកន្លែងថតភាពយន្តធំជាងគេនៅលើពិភពលោកដើម្បីបកស្រាយនៅចំណងនេះ Fresh New Plus សំចូលខ្លួនលើកបង្ហាញដូចតទៅកន្លែងថតភាពយន្តធំជាងគេនៅលើពិភពលោកគឺមានឈ្មោះថាហឹងទៀនវើស្ទូឌីយោដែលមានទីតាំងស្ថិតនៅក្នុងក្រុងតុងយ៉ាងខេត្តជាងស៊ីសាធារណរដ្ឋប្រជាមានិតចិនជួនកាលគេហៅស្ទូឌីយោនេះថា China Food ដែលប្រៀបបីដូចជាឧស្សាហកម្មដ៏ធំមួយមានទស្សនិកជនចម្រុះសម្បូរបែប ស្ទូឌីយោ China Food ឬហឹងទៀននេះមានផ្ទៃដីសរុបរហូតដល់ 330 ហិកតាដែលត្រូវបានសាងសង់ឡើងដំបូងនៅពាក់កណ្ដាលឆ្នាំ 1990 ព្រមទាំងមានការពង្រីកនិងអភិវឌ្ឍឲ្យកាន់តែធំនិងកាន់តែសម្បូរបែបជាបន្តបន្ទាប់សំណង់ដែលធំជាងគេនៅក្នុងអូសៀនថតភាពយន្តនេះគឺព្រះបរមរាជវាំងបុរាណវាជាសំណង់ស្ថាបត្យនិមិត្តដែលសាងសង់ឡើងតាមទម្រង់រចនាបថបុរាណចិនស្ទើរតែគ្រប់សម័យកាលដូចជាសម័យកាលរាជវង្សឈិងរាជវង្សហានរាជវង្សថាងរាជវង្សមេងនិងសម័យរាជវង្សឆេងជាដើម ព្រះរាជវាំងបុរាណនេះហើយដែលគេតែងតែប្រើប្រាស់ជាកន្លែងថតភាពយន្តបែបបុរាណជាញឹកញាប់ដោយប្រជាពលរដ្ឋយើងតែងទស្សនារាល់ថ្ងៃនេះហឹងទៀនមិនត្រឹមតែជាកន្លែងថតភាពយន្តដ៏ធំរបស់ចិនប៉ុណ្ណោះទេតែវាក៏បានក្លាយទៅជាស្ទូឌីយោភាពយន្តរបស់ក្រុមហ៊ុនហូលីវូដផងដែរគឺពិតជាមានភាពអស្ចារ្យខ្លាំងណាស់ជាមួយនឹងសម្រាប់ទេសភាពទាំងបួនរដូវនៅប្រទេសចិនស្ទូឌីយោហឹងទៀននេះបានក្លាយទៅជាបណ្ដុំនៃទស្សនីយភ
ំសួនច្បារនិងសំណង់អគារចម្រុះសម័យកាលត្រូវបានរៀបចំឡើងប្រកបដោយភាពទាក់ទាញ។